បងថ្ងៃរបងប្អូនថ្ងៃឈ្មោះគេនៅប្រទេសគេហ្នឹងពលីមនៅកាលីពញ្ញាពូពលីមនៅកាលីពញ្ញាពូពលីមអាយុគាត់មកហើយបាទគេចិត្តហើយពលីមចិត្តហើយឈ្មោះពលីមបត់កណ្ដាលអញ្ចឹងដែរហ្មងហេឈ្មោះវាពីដើមមកអញ្ចឹងហ្មងហើយពីដើមនៅណាគាត់នៅណាយម៉ែអូននៅកំពង់ជ្រៃហ្នឹងអាទៅឋានពូមួយអីបីនាក់ពូមួយបីនាក់ទៅឋានហ្នឹងខ្ញុំនៅកំពង់ជ្រៃហ្នឹងអាពលីមវាធ្លាប់ជួបខ្ញុំម្ដងហើយនៅផ្ទះជាគាវហើយឪពុកម្ដាយឈ្មោះអីគេឪពុកម្ដាយឈ្មោះម្ដាយឈ្មោះងាន់ឪពុកម៉ែវណាហើយតាំងពីអាដេញបែកមកតុតលេងផ្ទះពូពូប្រាប់ម្ដងមកពូស្អប់ខ្ញុំលេងទៅជន់ផ្ទះពូពហុពូខ្ញុំបកកើតខ្ញុំឈប់ទៅជន់មកហូតមិនដដែលមានអត្រេសទេកាលយាយនៅមានអត្រេសវាដល់ហើយខ្ញុំផ្ញើទៅតាមគេទាំងរូបថតវាអស់លីងអត់មានរូបថតរូបអីទៀតទេឡូយតែតាមយាយស្លាប់មកអញ្ចឹងបែកគេតាំងពីបែកគេតាំងពីកូនទូចបាយយូបាយយូក៏វានៅដឹងដែរឲ្យតែយើងនិយាយប្រវត្តិរូបចឹងទៅឲ្យថាឈ្មោះពូពុនលីមអីពុនលីមវុនលីមតកូលតកូលអីពុនលីមដឹងតកូលអីនឹងគេដាក់តកូលអីនេះអានឹងគាត់ឈ្មោះវុនលីមអឺបាទឯពូមួយ3នាក់ប្រុសប្រុសណាបាទខាន់ហើយខ្ញុំឯពុនលីមហ្នឹង3នាក់ពូមួយម៉ែលេងគ្នាហ្នឹងប្រុសប្រុសទាំង3